យើងស្រែកហូស្រែកបន្តទាំងអង្គគ្នាកំឡុងចិត្តមួយនេះមួយយើងមិនដែររញ៉េទោះជួបអំសាំក៏យើងទៅទាំងអង្គគ្នាយើងរួមគ្នាមិនរីថយបេះដូងមួយនេះទាំងអង្គគ្នាអង្គអង្គគ្នាយើងឈរនៅទីនេះសំឡេងយើងរួមគ្នាតទៅពេលខាងពួកយើងក្រុមគ្នាពួកយើងជាក្រុមគ្រួសារបង្កេតយើងលើកដៃស្រែកហូស្រែកបន្តទាំងអង្គអង្គគ្នា